មានជាបន្តហើយសម្រាប់ព័ត៌មានសំខាន់របស់គេនេះបានលើកឡើងអំពីកម្ពុជារំពឹងផងដែរថាអ្នករាយការណ៍ពិសេសរបស់ UN នឹងអនុវត្តការងារខ្លួនបានត្រឹមត្រូវថ្លែងនៅក្នុងកិច្ចប្រជុំស្តីអំពីសិទ្ធិមនុស្សបាននៅថ្ងៃទី 2 ខែតុលាម្សិលមិញនៅឯប្រទេសស្វីសគណៈប្រតិភូកម្ពុជាក៏បានលើកឡើងដល់បានបង្ហាញនៅការជឿជាក់យ៉ាងមុតមាំថាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្តីអំពីសិទ្ធិមនុស្សនៅកម្ពុជានឹងអនុវត្តនូវភារកិច្ចរបស់ខ្លួនប្រកបដោយតម្លាភាពអព្យាក្រឹតភាពនិងឯកភាពជាតិហើយគឺថាឯករាជ្យភាពនិងស្ថិតក្រោមឥទ្ធិពលឬក៏ការជ្រៀតជ្រែកពីភាគីដទៃសូមជម្រាបដែរថាសេចក្តីថ្លែងការណ៍ដដែលនោះក៏បានបញ្ជាក់ដែរថាក្នុងនេះរាជរដ្ឋាភិបាលកម្ពុជានឹងបន្តនៅកិច្ចសហប្រតិបត្តិការនិងការសន្ទនានៅក្នុងនៃស្ថាបនាជាមួយនឹងអ្នករាយការណ៍ពិសេសនេះហើយក្រៅពីនោះក៏បានលើកឡើងផងដែរថាសេចក្តីរាយការណ៍ដដែលនោះក៏បានលើកឡើងអំពីខ្លឹមសារនៅក្នុងវគ្គសាខណ្ឌទី22បាននៃសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសិទ្ធិមនុស្សថាបានដើរផ្ទុយពីសុឆន្ទៈរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការដាក់ឲ្យប្រើប្រាស់ច្បាប់ស្តីអំពីសមាគមនិងអង្គការក្រៅរដ្ឋាភិបាលការពិតច្បាប់នេះត្រូវបានអនុម័តស្របទៅតាមរដ្ឋធម្មនុញ្ញកម្ពុជាហើយគោលបំណងសំខាន់របស់ច្បាប់នេះគឺដើម្បីបង្កើតឲ្យមានបរិយាកាសអំណោយផលតម្លាភាពកិច្ចសហប្រតិបត្តិការនិងសេរីភាពរបស់សង្គមស៊ីវិលនិងអង្គការក្រៅរាជរដ្ឋាភិបាលរាជរដ្ឋាភិបាលក៏មិនមានបំណងរឹតបន្តឹងសេរីភាពរបស់សមាគមនិងអង្គការក្រៅរដ្ឋាភិបាលទាំងអស់នោះដែរនៅក្នុងឱកាសនោះដែរប្រតិភូកម្ពុជាក៏បានលើកឡើងដែរថានៅក្នុងពិភពលោកនេះពុំមានប្រទេសណាមួយដែលមានអង្គការក្រៅរដ្ឋាភិបាលនិងសង្គមស៊ីវិលរាប់ពាន់ដែលអាចធ្វើសកម្មភាពនិងសេរីភាពពេញលេញនៅក្នុងប្រទេសកម្ពុជាដោយសពថ្ងៃនេះទេយ៉ាងនេះក្តីក៏កម្ពុជានៅតែថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់អង្គការក្រៅរដ្ឋាភិបាលនានាដែលបានជួយកម្ពុជាចាប់តាំងពីទសវត្សរ៍ទី80នៅបន្ទាប់របបខ្មែរក្រហមនោះហើយក្រៅពីលើកឡើងយ៉ាងដូចនេះផងដែរប្រតិភូកម្ពុជាក៏បានថ្លែងអំណរគុណចំពោះប្រតិភូជប៉ុនដែលបានផ្ដល់ប្រឹក្សានិងជំនួយបច្ចេកទេសដល់កម្ពុជាព្រមទាំងភាគីនានាដែលជួយកម្ពុជាពាក់ព័ន្ធទៅនឹងការងារសិទ្ធិមនុស្សនេះផងទៀតហើយសូមបញ្ជាក់ដែរថាការថ្លែងយ៉ាងដូចនេះរបស់ប្រតិភូកម្ពុជាត្រូវបានធ្វើឡើងនៅក្នុងសម័យប្រជុំក្រុមប្រឹក្សាសិទ្ធិមនុស្សលើកទី30នៅទីក្រុងហ្សឺណែវនៃប្រទេសស្វីសទស្សនិកជនជាទីមេត្រីព័ត៌មានឯកសារមួយទៀតនេះគឺឯកឧត្តមទេសរដ្ឋមន្ត្រីញាមបណ្ដាអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានអញ្ជើញចុះត្រួតពិនិត្យច្រាំងទន្លេមេគង្គដែលខាងអាជ្ញាធរខេត្តកំពង់ចាមកំពុងតែធ្វើការសាងសង់នោះឯកឧត្តមជំនៀងអភិបាលស្ដីទីខេត្តកំពង់ចាមបានដឹងថាស្ថានភាពនៃគ្រោះទឹកជំនន់ទន្លេមេគង្គកាត់ត្រឹមខែកញ្ញានេះដែលមានស្ថានភាពនេះគឺមានកម្ពស់ទឹកជាមធ្យម 8.85 ម៉ែត្រកម្ពស់ទឹកត្រូវប្រកាសអាសន្ន 15.20 ម៉ែត្រដែលស្ថានភាពនេះមិនបានបង្កឲ្យប៉ះពាល់ដល់ដំណាំកសិកម្មនិងការបង្កបង្កើនផលរបស់បងប្អូនប្រជាពលរដ្ឋនោះទេយោងតាមរបាយការណ៍របស់អភិបាលស្ដីទីខេត្តកំពង់ចាមបានប្រាប់ BTV ឲ្យដឹងថារយៈពេល9 ខែសម្រាប់ឆ្នាំ 2015 ទូទាំង10ក្រុងស្រុករងផលប៉ះពាល់ដោយគ្រោះមហន្តរាយសរុបចំនួន51ករណីដែលបណ្ដាលឲ្យមនុស្សស្លាប់ចំនួន3នាក់របួស10នាក់រលំផ្ទះចំនួន193ខ្នងរបើកដំបូលផ្ទះចំនួន806ខ្នងដំបូលសាលារៀន2កន្លែងងាប់គោអស់ចំនួន1ក្បាលឆេះផ្ទះប្រជាពលរដ្ឋចំនួន2ខ្នងឯកឧត្តមបណ្ឌិតទេសរដ្ឋមន្ត្រីញាមបណ្ដាបានដឹងដែរថាច្រាំងទន្លេដែលបាក់កាលពីឆ្នាំ 2014 កន្លងមកនេះត្រូវបានក្រសួងជំនាញនិងអាជ្ញាធរខេត្តកំពង់ចាមបាននឹងកំពុងតែកសាងជួសជុលឡើងវិញបានមួយចំនួនហើយឯកឧត្តមបន្តថាចំពោះទឹកទន្លេមានកម្ពស់ 8.45 ម៉ែត្រមានកម្រិតទាបជាងឆ្នាំ 2014 ក្នុងឆ្នាំ 2015 នេះពុំមានទឹកឡើងនោះទេរហូតមកដល់ពេលនេះបើគិតថាឆ្នាំ 2015 នេះកម្ពុជាពុំមានទឹកចំនួនអ្វីគួរឲ្យកត់សម្គាល់នោះទេដែលឡែកនៅប៉ៃឧត្តរនិរដីប្រទេសដោយរាំងស្ងួតនោះត្រូវបានបញ្ចប់ហើយដែលប្រជាពលរដ្ឋកំពុងតែធ្វើការងារដាំដំណាំរំសាំនិងបង្កប់បង្កើនផលស្រូវបន្តទៀតព័ត៌មានជាបន្តទៀតតាក់ទងទៅនឹងឯកឧត្តមហ៊ុនម៉ាណីដែលជាអ្នកតំណាងរាស្ត្រនៃមណ្ឌលខេត្តកំពង់ស្ពឺរួមជាមួយនឹងអ្នកតំណាងរាស្ត្រខេត្តព្រៃវែងគឺឯកឧត្តមសសុខានិងឯកឧត្តមសាយសំអាលដែលជារដ្ឋមន្ត្រីក្រសួងបរិស្ថាននៅថ្ងៃទី3ខែតុលាឆ្នាំ2015ក៏បាននាំយកនៅអំណោយជាអង្គដែលមានចំនួនរហូតដល់ទៅ10តោនទៅប្រគល់ជូនទៅដល់អង្គភាពកងរាជអាវុធហត្ថខេត្តបាត់ដំបងលោកឧត្តមសេនីយ៍ត្រីប៉ោវណ្ណៈមេបញ្ជាការកងរាជអាវុធហត្ថខេត្តបាត់ដំបងក៏បានធ្វើរបាយការណ៍ស្វាគមន៍
គណៈប្រតិភូស្ដីអំពីការងារប្រចាំថ្ងៃរបស់អង្គភាពកងរាជអាវុធហត្ថដូចជាសកម្មភាពបង្ក្រាបនៅរាល់បទល្មើសផ្សេងៗព្រមជាមួយនឹងការចូលរួមយ៉ាងសកម្មក្នុងការងារសង្គមដើម្បីជួយរំលែកទុក្ខលំបាករបស់ប្រជាពលរដ្ឋនៅតាមមូលដ្ឋានដែលលោកបានលើកឡើងបញ្ជាក់ដែរថាអង្គភាពកងរាជអាវុធហត្ថខេត្តនឹងក៏បានបង្កើននឹងការពង្រឹងនិងអនុវត្តច្បាប់ក៏ដូចជាការកសាងអង្គភាពបង្កនៅលក្ខណៈងាយស្រួលដល់ការស្នាក់នៅរបស់កងកម្លាំងផងដែរបាទជាមួយនោះឯកឧត្តមហ៊ុនម៉ាណីអ្នកតំណាងរាស្ត្រមណ្ឌលខេត្តកំពង់ស្ពឺក៏បានបង្ហាញពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលដល់កងកម្លាំងប្រដាប់អាវុធទាំងអស់និងខិតខំធ្វើការលុបបំបាត់នៅរាល់អំពើអសកម្មទាំងឡាយព្រមជាមួយនឹងការដោះស្រាយនៅរាល់បញ្ហាប្រឈមដទៃទៀតដោយឯកឧត្តមបានលើកឡើងថាចំពោះការកសាងអនាគតរបស់ក្រមយុវជនរាជរដ្ឋាភិបាលនីតិកាលទី5ដែលត្រូវបានប្រសូតចេញពីការបោះឆ្នោតដោយយុត្តិធម៌នោះក៏បានដាក់ចេញនូវគោលនយោបាយនៅក្នុងការផ្ដល់នូវកលានុវត្តភាពដល់យុវជនដើម្បីបន្តវេនជាអ្នកដឹកនាំបាទហើយរាជរដ្ឋាភិបាលក៏បានបង្ហាញនៅឆន្ទៈដើម្បីឆ្លើយតបទៅនឹងអ្វីដែលជាតម្រូវការរបស់ប្រជាពលរដ្ឋបន្ថែមទៀតជាពិសេសគឺថាការដឹងគុណទៅដល់កងកម្លាំងប្រដាប់អាវុធដែលបានធ្វើការបូជាកម្លាំងកាយកម្លាំងចិត្តនៅគ្រប់កលៈទេសៈទាំងអស់នៅក្នុងបបហេតុជាតិមាតុភូមិឯកឧត្តមហ៊ុនម៉ាណីបានបញ្ជាក់បន្ថែមដែរថាអំណោយជាអង្គរដែលមានទម្ងន់10តោនដែលត្រូវបានប្រគល់ជូនទៅដល់អង្គភាពកងរាជអាវុធហត្ថខេត្តបាត់ដំបងនេះពេលនេះគឺជាការចូលរួមចំណែករំលែកទៅដល់ជីវភាពប្រចាំថ្ងៃនៅក្នុងរយៈពេលខ្លីតែប៉ុណ្ណោះដែលពាក់ព័ន្ធទៅនឹងសកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាគឺយើងផ្ដោតទៅលើសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានផ្ដល់នៅអំណោយមនុស្សធម៌ជូនទៅដល់បងប្អូនប្រជាពលរដ្ឋក្រីក្រចំនួន23គ្រួសារសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់កាលពីថ្ងៃទី2ខែតុលាបានផ្ដល់អំណោយជូនប្រជាពលរដ្ឋចំនួន23គ្រួសារនេះស្ថិតនៅក្នុងភូមិកែវមនីសង្កាត់បន្ទាយដីក្រុងពោធិ៍សាត់អំណោយសម្រាប់23គ្រួសារគឺក្នុងមួយគ្រួសារទទួលបានអង្ករ25គីឡូក្រាមមី1កាត្រីខទឹកស៊ីអ៊ីវសារ៉ុងមុងភួយក្រមានិងថវិកាចំនួន20000រៀលលោកខូរីដាប្រធានគណៈកម្មការសាខាកាកបាទក្រហមបានមានប្រសាសន៍ថាកាកបាទក្រហមមានទូនាទីនិងបេសកកម្មមនុស្សធម៌ដែលឈរលើគោលការណ៍ឥតលំអៀងលោកបន្តថាកាកបាទក្រហមតែងតែប្រកាន់ភ្ជាប់និងអនុវត្តការងារនេះទៅដល់ជនរងគ្រោះឬតំបន់ដែលមានគ្រោះមហន្តរាយដែលមិនប្រកាន់ជាតិសាសន៍ឬក៏ពណ៌សម្បុរអ្វីឡើយជាក់ស្ដែងដូចជាប្រជាពលរដ្ឋទាំង23គ្រួសារនៅពេលនេះឯកឧត្តមម៉ៅថនិនក្នុងនាមប្រធានកិត្តិយសគណៈកម្មការសាខាកាកបាទក្រហមបានពំនាំការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចគតិប្របណ្ឌិតប៊ុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាជូនចំពោះលោកយាយលោកតាកុមារកំព្រានិងប្រជាពលរដ្ឋទាំង23គ្រួសារដែលបានអញ្ជើញមកទទួលអំណោយនៅពេលនេះឯកឧត្តមបានមានប្រសាសន៍ថាក្រោមការដឹកនាំរបស់សម្ដេចគតិប្របណ្ឌិតការងារមនុស្សធម៌ត្រូវបានលើកកម្ពស់ដោយមិនមានការរើសអើងទីណាជួបការលំបាកទីនោះមានការកបាស់ក្រហមការកបាស់ក្រហមមានការយកចិត្តទុកដាក់នៅគ្រប់ពេលវេលាគ្រប់ឧបសគ្គដើម្បីជួយប្រជាពលរដ្ឋជួបគ្រោះមហន្តរាយផ្សេងក្នុងនោះក៏បានរួមចំណែកលើការអប់រំនិងបង្កចាក់រួមជាមួយនឹងបង្ការហានិភ័យដែលបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍ផងដែរបានងាកទៅក្នុងទឹកដីនៃខេត្តស្វាយរៀងនោះវិញសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តស្វាយរៀងបាទនៅព្រឹកថ្ងៃទី3ខែតុលាឆ្នាំ2015ក៏បានប្រពរៀបចំបូកសរុបនៅលទ្ធផលការងារត្រីមាសទី3និងទិសដៅអនុវត្តបន្តនៅត្រីមាសទី4នៃឆ្នាំ2015ហើយនឹងប្រកាសទទួលស្គាល់សមាជិកភាពក្រុមការងារសហភាពសហព័ន្ធយុវជនកម្ពុជាចុះជួយក្រុងស្រុកថែមទៀតក្នុងពិធីនេះប្រព្រឹត្តឡើងនៅឯសាលប្រជុំនៃសាកលវិទ្យាល័យស្វាយរៀងក្រោមវត្តមានឯកឧត្តមឌីវិជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តស្វាយរៀងបាទឯកឧត្តមឌីវិជាបានមានប្រសាសន៍បិទអង្គប្រជុំដោយសម្ដែងនឹងការកោតសរសើរចំពោះក្រុមការងារយុវជនចុះជួយស្រុកក្រុងនិងថ្នាក់ដឹកនាំសហភាពសហព័ន្ធយុវជនកម្ពុជាស្រុកក្រុងនិងសមាជិកាយុវជនទាំងអស់ដែលកន្លងមកនោះបានចូលរួមអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលបានល្អប្រសើរលើគ្រប់វិស័យពិសេសការអនុវត្តមូលដ្ឋានការងារសេដ្ឋកិច្ចនិងជីវភាពប្រជាពលរដ្ឋការងារមនុស្សធម៌ការងារអភិរក្សវប្បធម៌និងកីឡាឯកឧត្តមក៏បានណែនាំទៅដល់ថ្នាក់ដឹកនាំនៅតាមបណ្ដាខេត្តស្រុកក្រុងពិសេសសមាជិកភាពដែលទើបតែតែងតាំងថ្មីចុះជួយក្រុងស្រុកគឺត្រូវតែបន្តអនុវត្តការងារជំនាញឲ្យបានល្អនិងរលូនតាមរយៈនៃកិច្ចសហប្រតិបត្តិការជាមួយនឹងអាជ្ញាធរដែនដីបន្តជំរុញបំផុសចលនាយុវជនចូលរួមអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពបន្ថែមទៀតសម្ដៅថែរក្សាសន្តិសុខជូនប្រជាពលរដ្ឋនៅក្នុងរដូវបុណ្យភ្ជុំបិណ្ឌជាមួយនឹងមន្ត្រីនគរបាលប៉ុស្តិ៍រដ្ឋបាលនិងអាជ្ញាធរភូមិឃុំឯកឧត្តមឌីវិជាក៏បានជំរុញឲ្យបន្តបំផុសចលនាយុវជនប្រតិបត្តិអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកថ្មីតាមរយៈនៃការពាក់មួកសុវត្ថិភាពយានយន្តត្រូវតែមានកញ្ចក់
มือกล่าวสละสัญญาดำใบบังหายหนึ่งทวยกมรู้ในขนมกะนบฉบับหนึ่งบัญชีกรุธจราจรพร้อมจากบรรทอจำเริญตลอดยุบชนในตามชนบทหมกทวยอัตสัญญาบ้านบานกรุบมูลฐานดำใบร่วมจำนายอนบกตับประกัดจีปรละอในขนมสังคมจีนพิเศษคือท่าบ่มรากะบอชนาดเป้ขามกในผ่องได้รุ่นนี้ตื่นมาตัวเชียบมาในปอดมีมอไปตามบรรดาขายเส้นเชียบเส้นแบบนี้คือในขนมตึกได้ในขายสบายเรียนบ่าจีบต่อยังมีการตัดเน็ตตำนองบ่าตามตุลทราบตัวเนี่ยเงียในขนมขายกำปงชนั่งบ่าคือโลกฮอมิสนาจำดังถาตาไก่นี่โลกมีปอดมีเอาไว้พิเศษดำไปจมูกจีบชุ่มรุ่นนี้บานตัวเชียบพอโน้อะไรกรมการเงินกับบานตัดเน็ตตำนองตามยาตุลทราบตัวหายบ่าจีบสู้โลกวิสนาบันบัดสมจุมเรียสู้ลูกสันสติรมดังเนียงทรีพร้อมแทงกรุบจุมเรียสู้ดาวตูระเทศนิกชนจะออกฟังได้บ้านจ้าจุมเรียสู้ลูกอวิสนาสถานเพศอากาศเสียอย่างน่าได้ในวิเลตมาในปีคางคายกำปงชนังบัดในกำปงชนังเติบแต่เพลียงรุ่ยอัมบันมันที่เนียงทรีนังลูกเปรมบัดคือเพลียงรุ่ยมีทุ่มแต่น้องเพื่อไอ้ดอกตึกตามสายจานเหมือนแทนบัดจ้าเรียนจานจังบานในทัพดอเพียบเงี้ยสู้ก็เลยจะดอหลักกะเอาบอมโอนเชื่อกับสกอร์มายืงปุกอดมีตึกปราปราเพื่อการดำดอกตำนำเซ็งพอที่เจ็บเส้นสลายแต่มาดองบ่าแล้วยังเชียนตะดาวปอดมีสำคัญเอายืงในไงนี้ขนมไข่กับปงชนะตามมีเอาไว้จะมีจุนบ้านบัดคิมต้มจิมเวจุนท่าปอนมีในขนมไข่กับปงชนะในไงนี้คือก็โดยเจ็ดไงเหมือนกันมันได้ยังเคยท่าระยะตัวปีไงนี้คือไงตีปีหนึ่งไงตีไปไข่ตัวลายนำปีปอนดับปรามนี้คือข้าอาญาโทไข่หนึ่งอาญาโทกร้องพร้อมแทงสมาชิกจำรกมีนกองเรียบฮักก็โดยจีนกบ้าให้หนึ่งกำลังอยู่ที่บ้านเจ้าตัวถือการสับไซจุนต่อไปเชียร์ประดับในรูปในเลือดคือแค่บันไดตึกแต่มาต้องลุกสุดที่ร่มนั่งในเนียงกรีบัดให้ปรึกมันยิ่งขึ้นพามีนบอตมีนไอ้ดำเชียร์อภิบาลรองไทยคือไอ้ดำสุนสวรรณฤทธิ์บัดก็ดันดักนอมกำลังนั้นเจ้าตัวจิมเรียกจุนไปเชียร์ประดับก็โดยจีถือการออกเตะแต่บอมโปมเชียร์ประดับมีนสมาธิออกครูนไอคือออกครูนไอแต่มาต้องบัดคือทางอาญาโทไอ้นั่งกำลังสมัครใจนั้นคือมันถือการออกจูนเตคือไอ้กอดบำลักที่ในเพียตึกระบบกอดนี้โดยดักในตีตังมวยซ้ำสอบได้ทางอาญาโทไข่ลูกบ้านเรียบจำรูจิตราชให้มันแม่นท่าแต่ในเพียตึกในกลายซ้ำสอบนู้คือในจิตราชรูจนุเทศลูกกรมบัตรคือเพียตึกนี้คือเตยแต่จะรัดมาจากการครูนไอไล่แต่ในเรือกู้บนทางทิศขนมระยะปีจับปีนำปีปอนด์ปรามโดยนำปีปอนด์ผมบุญคือกลุ่มรูนี้ไปแต่อาญาโทไข่ก็บ้านเรียบจำในกลุ่มรูนี้ดับไปเอาไปเกี่ยวประแต่งอ้อในขนมได้รู้ในเรือเพียบันไดตึกนั้นหรือจะรัดเจนปีเพียตึกแต่ในเรือกู้แต่มาเอาบัตรจ้าโลกวิสนาเอาไว้ได้โลกวิสนาบ้านบรรเจจูนบังเม้งคือข้างอาญาโทมูลฐานโลกบ้านบรรเจให้คือไอ้บองปองปัจจุบันได้เจียมาจากลำเนินทานแต่ตึกนี้กอดรูเรือได้คลุนไอ้ลางตัวเรือได้ก็หายกับมีการเรียบจำกันไล่ในสำหรับเอาปุกกอดพองในโลกมินเชียบได้อัมปีตีตังได้ข้างอาญาโทมูลฐานบ้านเรียบจำจูนปุกกอดนู้ในตีตังนางมือได้บ้านสมบัติเจจูนในเนื่องที่บันทึกขยมบ้านสมบัติเจทาการบ่มลาตีจุดเย็นตีมวยนั่นคือการบ่มลักที่เตี้ยตึกแต่งออกแต่มีนประมาณเชียมวยป้อนบุญรอยคลองเจนตีมุกเป็นเลสากราวแต่มาดองบาดคือเจนอย่างออกตีมุกเป็นเลสากราวโดยจอดในกันไล่มวยแต่ซ้ำซ้อนแต่ญาติบาลเรียบจำตกหายไอ้จุดเย็นตีที่ขนมกระในแต่ญาติไข่เอาไอ้ก้อนแต่รู้ในเรือเตี้ยบันไดตึกนี้เตยลางจะเลือกกูไปนุ๊กคืออาญาโทไข่เอากอดมาจักกาโดยทุนไอ้โดยมันมีนกูอยู่ใบนามวยดำไปโดยจุนบาลปุกกอดนุตีคือกอดมาจักกาทุนไอ้รอบตีหลุมในแต่ในเลือกกูซ้ำสอบทุนไอ้ดำไปรุ่นในแต่มาดองบาทคือมันมีนกลุ่มรุ่งนามวยดำไปช่วยโดยปุกกอดนุตีคืออาญาโทไข่ลูกบ้านมาแกะหายมาแกะตีท่าการได้บ่มลักที่จะรุ่นในเลือกกูไปนุ๊กคือใจแต่มาจักกาทุนไอ้แต่มาดองบาทไอ้อาญาโทไข่คือมันเอาอยู่รุ่นในเลือตึกนี่แต่เลือดตึกบรรทอติดปลุกทาปัญหารุ่นในเลือดตึกนี่ลูกสุภีรุ่มก็โดยเฉลี่ยในเรื่องนี้บัดเข็มบัดสมบัติจุนทา
ការរស់នៅលើទឹកនេះគឺមានផលប៉ះពាល់ច្រើនមែនទែនទៅដល់ការចរាចរណ៍ត្រីបាទពូជត្រីធនធានជលផលនេះទី2ទៀតការធ្វើឲ្យទឹកកខ្វក់បាទបរិស្ថានមិនល្អនៅក្នុងទឹកទន្លេហើយទី3ទៀតគឺប៉ះពាល់ទៅដល់សណ្ដាប់ធ្នាប់សោភ័ណភាពនិងបរិស្ថាននៅមាត់ទន្លេផ្សារក្រោមតែម្ដងបាទអញ្ចឹងយើងឃើញថាចំណាត់ការរបស់អាជ្ញាធរខេត្តតើមានការប្រតិកម្មឬក៏មានការស្នើសុំឲ្យមានដំណោះស្រាយយ៉ាងម៉េចទេបាទនៅពេលនេះបាទយើងឃើញថាក្រោយពីអាជ្ញាធរខេត្តក៏ដូចជាអាជ្ញាធរក្រុងបានធ្វើការផ្សព្វផ្សាយជូនប្រជាពលរដ្ឋជាពិសេសនោះគឺការកោះអញ្ជើញនៅតំណាងរបស់ប្រជាពលរដ្ឋនៃជនជាតិនីមួយៗហ្នឹងមកធ្វើការប្រជុំនៅក្នុងសាលាខេត្តកំពង់ឆ្នាំងកន្លងមកយើងឃើញថាមកដល់រហូតមកដល់ពេលនេះបងប្អូនប្រជាពលរដ្ឋដែលរស់នៅលើផ្ទះបណ្ដែតទឹកហ្នឹងគឺគាត់មិនទាន់មានប្រតិកម្មអ្វីឬមួយក៏ការតវ៉ាអ្វីនោះទេគឺគាត់បានទុកចិត្តស្ម័គ្រចិត្តនឹងអូសផ្ទះយើងឃើញថាម្ដងម៉ោងនេះតែម្ដងលោកសុភារមនិងអ្នកនាងធីរីបានផ្ទះទឹកប្រមាណជាជិត500ខ្នងផ្ទះហើយដែលត្រូវបានអូសចេញពីមុខដើមពូផ្សារក្រោមតែម្ដងបាទហើយនៅប្រមាណថ្ងៃខាងមុខទៀតនេះអាជ្ញាធរខេត្តសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋនឹងស្ម័គ្រចិត្តរំកិលផ្ទះបំលាស់ទីរបស់គាត់ហ្នឹងឲ្យចេញឆ្ងាយពីកន្លែងមុខទន្លេផ្សារក្រោមតែម្ដងព្រោះអាជ្ញាធរខេត្តត្រូវការកន្លែងនេះទីតាំងកន្លែងវត្តទន្លេផ្សារក្រោមនេះដើម្បីទុកធ្វើជាកន្លែងប្រណាំងទូកងផងដែរបាទក្នុងឆ្នាំនេះបាទអ្នកនាងធីរីចាអញ្ចឹងការរើផ្ទះរបស់បងប្អូនប្រជាពលរដ្ឋនោះបានប្រមាណជាជាង50%ហើយមែនទេលោកបាទមិនមែនទេអ្នកនាងធីរីបាទតាមការប៉ាន់ស្មានរបស់អាជ្ញាធរខេត្តក្រុងនោះគាត់បានបញ្ជាក់ថាប្រហែលជា35%នៃផ្ទះបណ្ដែតទឹកទេបាទព្រោះព្រោះផ្ទះទាំងអស់នោះគឺមាន1400ខ្នងផ្ទះជាងឯនោះបាទចាបាទអរគុណណាស់ចំពោះសេចក្តីរាយការណ៍យ៉ាងខ្វះក្បាយទៅលើបញ្ហាទាំងអស់នេះហើយយើងនឹងតាមដានតទៅទៀតដែរចំពោះការស្នើក៏ដូចជាចំណាត់ការរបស់អាជ្ញាធរខេត្តកំពង់ឆ្នាំងដែលយើងឃើញថាការដោះស្រាយចំណុចទាំងអស់នេះបាទជារឿងមួយដែលល្អប្រពៃតែមែនទែនប្រជាពលរដ្ឋរបស់យើងបាទចង់បានព្រោះថានៅឯខាងផ្សារក្រោមជាពិសេសគឺថាបងប្អូនដែលទៅកំសាន្តនៅឯទឹកដីនៃខេត្តកំពង់ឆ្នាំងគឺគាត់ចង់គយគន់ទេសភាពដ៏ល្អឯកតែនគឺភ្នំនាងកង្រីរីបាទទៅដល់ហ្នឹងគឺជាចំណុចមួយដែលជាមុខមាត់របស់ខេត្តកំពង់ឆ្នាំងហើយបើសិនជាយើងឃើញទៅលើមានបាតុភិបគំនរសម្រាមដែកទឹកឬក៏ផ្ទះដណ្ដែតទឹកអីនៅញ៉េរញ៉ៃអញ្ចឹងទៅវាមិនល្អនោះទេបាទអញ្ចឹងអាជ្ញាធរយើងក៏គាត់កំពុងតែមានវិធានការយ៉ាងមុតមមធ្វើយ៉ាងណាដើម្បីឲ្យមានលក្ខណៈល្អប្រសើរតែម្ដងជាពិសេសទៅទៀតបាទគោលនយោបាយនៃការគេថាប្រឡងបណ្ដាំងទីក្រុងស្អាតទៅទៀតនោះបាទអរគុណលោកវាសនាបាទហើយយើងតាមដានព័ត៌មាននេះដើម្បីយកមកជម្រាបជូនយើងបន្តទៀតបាទបន្ថែមបន្តិចបាទចំពោះបញ្ហាបំលាស់ទីផ្ទះបណ្ដែតទឹកនេះគឺគោលបំណងសំខាន់របស់អាជ្ញាធរខេត្តនោះគឺបញ្ហាប៉ះពាល់សុខុមាលភាពរបស់ប្រជាពលរដ្ឋនៅក្នុងក្រុងកំពង់ឆ្នាំងតែម្ដងក៏ដូចជាបងប្អូនដែលជាភ្ញៀវជាតិនិងអន្តរជាតិដែលលោកអញ្ជើញមកស្នាក់នៅក្នុងក្រុងកំពង់ឆ្នាំងនេះព្រោះថាការប៉ះពាល់សុខុមាលភាពនេះគឺការប្រើប្រាស់ទឹកតែម្ដងបាទព្រោះថាទឹកទន្លេបាទទឹកទន្លេនេះត្រូវបានក្រុមហ៊ុនអានកូដែលជាក្រុមហ៊ុនទឹកស្អាតគាត់បានបូមទឹកពីទន្លេនេះដើម្បីយកមកឲ្យចែកជូនប្រជាពលរដ្ឋនៅក្នុងក្រុងកំពង់ឆ្នាំងក៏ដូចជាតាមបណ្ដាជាស្រុកនៃស្រុករលាទាមួយចំនួននោះគាត់បានប្រើប្រាស់ផងដែរដូច្នេះហើយបញ្ហានេះជាបញ្ហាចម្បងហើយបញ្ហាទី2ទៀតគឺសណ្ដាប់ធ្នាប់សោភ័ណភាពហើយនឹងបរិស្ថាននៅទន្លេផ្សារក្រោមដោយលោកសុភារមបានមានប្រសាសន៍អំបញ្ញមិញអញ្ចឹងអាជ្ញាធរខេត្តជំទាវដំបងនេះគឺត្រូវតែបំលាស់ទីនៅផ្ទះបណ្ដែតទឹកជាង1400ខ្នងនេះចេញតែម្ដងបាទសេចក្តីរាយការណ៍របស់ខ្ញុំបាទពីខេត្តកំពង់ឆ្នាំងនាវេលាថ្មនេះសូមបញ្ចប់តែត្រឹមនេះសូមជម្រាបលាលោកសុភារមអ្នកនាងធីរីនិងជម្រាបលាទូរទស្សនិកជនទាំងអស់បាទអរគុណលោកវិសាចាជម្រាបលាចាជាការពិតដែលបញ្ហាចម្បងដែលខាងអាជ្ញាធរមូលដ្ឋានបានរៀបចំស្ដាប់ធ្នាប់នៅទីនេះគឺពាក់ព័ន្ធទៅនឹងសុខុមាលភាពរបស់បងប្អូនប្រជាពលរដ្ឋដោយសារតែការរស់នៅលើផ្ទះបណ្ដែតទឹកគឺជាបញ្ហាមួយដ៏សំខាន់ពីព្រោះអ្វីការរស់នៅលើផ្ទះបណ្ដែតទឹកនេះផាជាទស្សនិកជនបានជ្រាបហើយគឺអ្វីនៅលើទឹកទាំងអស់អញ្ចឹងវាប៉ះពាល់ទៅដល់ទឹក
ទន្លេហើយជាពិសេសសម្រាប់ក្រុមហ៊ុនដែលបើកការខាងផលិតជាទឹកស្អាតសម្រាប់ចែកចាយជូនដល់បងប្អូនប្រជាពលរដ្ឋនោះគឺគាត់បូមពីទន្លេនឹងអញ្ចឹងវាជាកត្តាសំខាន់ដែលខាងអាជ្ញាធរមូលដ្ឋានត្រូវតែមានការរៀបចំហើយយើងនឹងធ្វើការតាមដានថាតើសម្រាប់ចំណាត់ការឬក៏វិធានការរបស់ខាងអាជ្ញាធរខេត្តកំពង់ឆ្នាំងចំពោះផ្ទះបណ្ដែតទឹកនេះមានប្រសិទ្ធភាពបែបណាយើងខ្ញុំនឹងបន្តជម្រាបជូនដល់ទស្សនិកជនបើសិនជាមានការវិវត្តថ្មីបន្ថែមទៀតបាទអរគុណលោកនាងឥឡូវសូមជិះតាមដានទស្សនានៅព័ត៌មានបន្តទៀតបាទពាក់ព័ន្ធទៅនឹងកម្ពុជាយើងបានត្រៀមខ្លួនជាស្រេចនៅក្នុងការផ្សព្វផ្សាយក៏ដូចជាការគ្រប់គ្រងនៅគ្រោះមហន្តរាយបាទសូមជម្រាបដឹងដែរថាកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះតែម្ដងបាទនៅក្នុងកម្មវិធីក្រមវិធានបទទិវាអាស៊ានដែលស្ដីអំពីការគ្រប់គ្រងគ្រោះមហន្តរាយដែលនឹងប្រពធ្វើឡើងរយៈពេល2ថ្ងៃគិតពីថ្ងៃទី9ដល់ថ្ងៃទី10ខែតុលានៅខាងមុខនេះនៅឯសាកលវិទ្យាល័យភូមិន្ទភ្នំពេញសូមជម្រាបដែរថាកម្មវិធីនេះគឺធ្វើឡើងបាទចង់ឆ្លុះបញ្ចាំងឲ្យឃើញពីសារៈសំខាន់និងការបញ្ជ្រាបពីវិធីការពារខ្លួនសម្រាប់ក្រុមងាយរងគ្រោះនិងការបន្សាំពីវិធីការពារបាទពេលរងគ្រោះផងទៀតបាទលោករស់សវណ្ណដែលជាប្រធានគណៈកម្មការគ្រប់គ្រងគ្រោះមហន្តរាយអាស៊ានបានលើកឡើងនៅក្នុងពិធីសន្និសីទសារព័ត៌មានបាទកាលពីថ្ងៃម្សិលមិញដោយលើកឡើងនៅឯការិយាល័យអង្គការការិតាសកម្ពុជាថាយើងរំពឹងថាយើងនឹងបានធ្វើឲ្យវាជាព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនឹងបានជាសារទៅដល់ពួកអ្នកធ្វើគោលនយោបាយនិងសម្រាប់បំផុសការយល់ដឹងរបស់ប្រជាជនកម្ពុជាឲ្យកាន់តែទូលំទូលាយឡើងបាទលោកបានបន្តដែរថាពលរដ្ឋកម្ពុជាយល់ដឹងច្រើនពីគ្រោះមហន្តរាយជាលក្ខណៈប្រពៃណីមិនក៏ប៉ុន្តែការគ្រប់គ្រងនិងឆ្លើយតបចំពោះគ្រោះមហន្តរាយជាលក្ខណៈវិទ្យាសាស្ត្រវិញគឺថាពលរដ្ឋកម្ពុជាយើងនៅមានកម្រិតដណ្ដើមនោះទេដូច្នេះកន្លឹះគឺនៅត្រង់ថាតើយើងត្រូវបញ្ជូនការយល់ដឹងបែបវិទ្យាសាស្ត្រទៅដល់ពលរដ្ឋនោះតាមវិធីណាគឺជាកត្តាសំខាន់បំផុតនោះបាទហើយយោងតាមរបាយការណ៍ហានិភ័យនាឆ្នាំ2014កន្លងទៅរបស់អង្គការសហប្រជាជាតិក៏បានបញ្ជាក់ដឹងដែរថាប្រទេសកម្ពុជាគឺជាប្រទេសទី9ហើយដែលរងគ្រោះថ្នាក់បាទដោយគ្រោះជាងគេដោយសារតែគ្រោះមហន្តរាយនៅលើពិភពលោកហើយវាគឺជាឧបសគ្គដល់ដំណើរការនៃការអភិវឌ្ឍសម្រាប់ប្រទេសកម្ពុជាផងដែរហើយដល់ឡែកនៅក្នុងឆ្នាំ2014នោះបាទក៏បានធ្វើឲ្យប៉ះពាល់ទៅដល់ប្រជាពលរដ្ឋកម្ពុជាចំនួនរហូតដល់ទៅ165,516 នាក់ក្នុងនោះមានប្រជាជនចំនួន49នាក់បានបាត់បង់ជីវិតដោយសារតែគ្រោះមហន្តរាយហើយតួលេខនេះគឺមិនបានគិតបញ្ចូលអំពីការខូចខាតធ្ងន់ធ្ងរនិងការបំផ្លាញលើដីកសិកម្មច្រើនពាន់ហិកតានោះទេបាទរបបប្រជាពលរដ្ឋនោះហើយការចិញ្ចឹមសត្វហេដ្ឋារចនាសម្ព័ន្ធនិងរបបចិញ្ចឹមជីវិតរបស់ពួកគេថែមទៀតបាទរដ្ឋាភិបាលកម្ពុជានិងសហគមន៍អន្តរជាតិក៏បាននឹងកំពុងតែធ្វើការងាររួមគ្នាដើម្បីឆ្លើយតបទៅនឹងផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុបាទតាមរយៈសកម្មភាពសំខាន់ៗដូចជាការត្រៀមរៀបចំការឆ្លើយតបការកាត់បន្ថយនិងការបន្សាំពីវិធីការពារចំពោះគ្រោះមហន្តរាយទៅដល់ប្រជាពលរដ្ឋរបស់យើងនោះបានកាន់តែយល់កាន់ខ្លាំងថែមទៀតសម្រាប់ព័ត៌មានក្នុងប្រទេសចុងក្រោយនេះគឺពាក់ព័ន្ធទៅនឹងធនាគារជាតិនៃកម្ពុជាបានធ្វើការអំពាវនាវឲ្យអង្គការក៏ដូចជាសមាគមនិងអង្គការដែលនានាដែលស្នើអាជ្ញាប័ណ្ណឲ្យមកបំពេញសំណុំឯកសារដោយខ្លួនឯងហើយកាលពីថ្ងៃទី2កន្លងទៅនេះធនាគារជាតិនៃកម្ពុជាបានចេញនូវសេចក្តីប្រកាសព័ត៌មានមួយដែលស្នើឲ្យអង្គការសមាគមនិងអង្គភាពនានាដែលបានដាក់ពាក្យរួចហើយនោះតែមិនទាន់បានបំពេញសំណុំឯកសារបានត្រឹមត្រូវតាមលក្ខខណ្ឌកំណត់របស់ធនាគារជាតិនៃកម្ពុជាឲ្យមកតាក់ទងដើម្បីបំពេញសំណុំឯកសារដោយផ្ទាល់នៅនាយកដ្ឋានអាជ្ញាប័ណ្ណនៃធនាគារជាតិនៃកម្ពុជាការប្រកាសបែបនេះរបស់ធនាគារជាតិនៃកម្ពុជាគឺដើម្បីធានាឲ្យបាននូវប្រសិទ្ធភាពតម្លាភាពនិងកណន័យភាពនៅក្នុងការផ្តល់សេវាជូនសាធារណជននិងដើម្បីជៀសវាងនូវបាតុភិបមិនប្រក្រតីពីជនខិលខូចមួយចំនួនដែលបានឆ្លៀតឱកាសកេងចំណេញពីធនាគារជាតិនៃកម្ពុជាដោយធនាគារជាតិនៃកម្ពុជាចាំបាច់ត្រូវបញ្ជាក់ជូនដល់អង្គការសមាគមនិងអង្គភាពនានាត្រូវតែមកបំពេញដោយខ្លួនឯងសេចក្តីប្រកាសព័ត៌មានដែលធនាគារជាតិនៃកម្ពុជាបានធ្វើឡើងនេះគឺអនុលោមតាមច្បាប់ស្តីពីការរៀបចំនិងការប្រព្រឹត្តទៅនៃធនាគារជាតិនៃកម្ពុជាច្បាប់ស្តីពីគ្រឹះស្ថានធនាគារនិងហិរញ្ញវត្ថុនិងប្រកាសស្តីពីកាតព្វកិច្ចចុះបញ្ជីរបស់ប្រតិបត្តិការមីក្រូហិរញ្ញវត្ថុនិងការស្នើសុំអាជ្ញាប័ណ្ណរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុលេខថ70249ប្រកចុះថ្ងៃទី25ខែកុម្ភៈឆ្នាំ2002ធនាគារជាតិនៃកម្ពុជាសូមបញ្ជាក់ថារាល់ការដាក់ពាក្យស្នើសុំចុះបញ្ជីជាប្រតិបត្តិការអនុទានជនបទនៅធនាគារជាតិនៃកម្ពុជាមិនតម្រូវឲ្យបង់តម្លៃអ្វីទាំងអស់សេចក្តីប្រកាសព័ត៌មានរបស់ធនាគារជាតិនៃកម្ពុជាដដែលនេះក៏បានបញ្ជាក់បន្ថែមទៀតថាកន្លងមកធនាគារជាតិនៃកម្ពុជាពុំដែលបានប្រគល់សិទ្ធិជូនទៅស្ថាប័នឬក៏បុគ្គលណាមួយក្នុងការយកកម្រៃសេវាឬក៏ទំនាក់ទំនងឬក៏បំពេញឯកសារដាក់ពាក្យស្នើសុំចុះបញ្ជីជាប្រតិបត្តិការអនុទានជនបទនៅធនាគារជាតិនៃកម្ពុជាឡើយ
សេចក្តីប្រកាសព័ត៌មាននេះបានបញ្ជាក់ដឹងទៀតថាដើម្បីបានជ្រាបច្បាស់អំពីកិច្ចការខាងលើនេះអង្គការសមាគមនិងអង្គភាពនានាអាចតាក់ទងផ្ទាល់បានដោយផ្ទាល់នៅធនាគារជាតិនៃកម្ពុជាដែលមានអាសយដ្ឋានលេខ22 24 មហាវិថីព្រះនរោត្តមរាជធានីភ្នំពេញឬក៏តំណែងតំណងដោយផ្ទាល់ទៅប្រធាននាយកដ្ឋានអាជ្ញាប័ណ្ណតាមលេខទូរស័ព្ទ012 870 910និងអនុប្រធាននាយកដ្ឋានអាជ្ញាប័ណ្ណតាមលេខទូរស័ព្ទ011 717 717ឬក៏097 717 717 ទូលនាងទើបនឹងបានទទួលជ្រាបនៅព័ត៌មានជាតិជាបន្តសូមអញ្ជើញតាមដានទស្សនានៅព័ត៌មានអន្តរជាតិវិញម្ដងបាទព័ត៌មានបូកេនេះផ្ដើមចេញអំពីនៅក្នុងសហរដ្ឋអាមេរិកបាទគឺយើងឃើញថាក្រោយមួយថ្ងៃដែលមានករណីនៃខ្មាន់កំភ្លើងដែលអាយុ26ឆ្នាំម្នាក់បានបាញ់សម្លាប់មនុស្សរហូតដល់ទៅ9នាក់និងបាញ់ឲ្យមានអ្នករងរបួសជាច្រើនអ្នក